ឆ្លើយមក តែគឺអ្នកចេះនិយាយទៅដឹងផង តែវាមិនសំខាន់ទេរឿងនិយាយសំខាន់រឿងថាយើងថឹងថ្លែងមើលទាំងខាងខាង ហើយថ្លឹងថ្លែងមើលទៅខាងនោះត្រូវប៉ុន្មានហើយប៉ុន្មាន ចាអ៊ំចាស់ទុំដែរជួយកាត់គ្នា ទាំងខាងខាង ទៅមក ចា ជួយដឹងលឺ ជួយដឹងឮថាឥឡូវ ចាមានទេមកទេគាត់ថា ប្រប្រមាណអីប្រមាណ ដឹងទេពូ ងាប់ហើយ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 លក់លក់អត់ឲ្យគេកាត់ថ្លៃផងហើយមិនដឹងរហូតលក់ប្រមាណហ្នឹងទេចឹងទេដល់ដល់ពេលអត់អញ្ចឹងទៅពិបាកណាស់ អត់អត់បាក់ទេខ្ញុំមិនដឹងទេថាគាត់ថាមកគាត់ថាសួរថាអីចឹងណាឥឡូវសួរថាយំបានខ្ញុំថាដឹងទេអញ្ចឹងមិនឆ្អែកថាមកលេងមកអីសិនហើយថាមើលថាកូនក៏វាយើងនិយាយវាថាព្រមបើព្រមព្រមទៅដល់ព្រមវាពាក្យថាព្រមឯង ចា ថាដឹងបានអីមកអត់ទេខ្លាចអ៊ំពូមីងហ្នឹងទេខ្ញុំដឹងទេ ឥឡូវខ្ញុំ ខ្ញុំមិនលុកទេចាកាត់មានអីទេចា ឥឡូវខ្ញុំសម្រេចថាអញ្ចេះទៅឥឡូវអឺ ទៅពូតាទៅ 15កន្ទុយ9ទៅទៅតាតាអ៊ំទាំងអស់គ្នានឹងព្រមព្រៀងឬមួយមិនម៉េច 5900 តែតិចឬមួយខ្ពស់ឬមួយទាបសម្រាប់ចរចា 15 15កតុយ 9នេះ 99 មាន99ទេ15900ទៅ 9រៀល 9រៀល 99ណា 9អ្នកទៅ9ទេ ហ្នឹងហើយហ្នឹង ចា99 ចិត្តតែ6ដែរបាត់តិច 9រៀលទេ 9រៀល គេឲ្យចឹងហើយកុំឲ្យវានេះទៅកាត់កតុយឲ្យមក ចា យ៉ាយ៉ាអើបើមិនដឹងអីបើអីចឹងចឹង ឥឡូវព្រមព្រៀងឬមួយយ៉ាងម៉េចចរចាគ្នាត្រឹមហ្នឹង ដឹងទេតាមឲ្យមកយើងធ្វើរួចរួចធ្វើរួចតាមគាត់ឲ្យមកប្រហែលខ្ញុំតតាមមិនដែរ